លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic TV បន្ទះពណ៌បៃតង Premium Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារធាតុបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិកាជួយចុកចាប់បានភ្លាមភ្លាមនីអូទីកាបាំជួយជុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការោគជួយក្រពះនិងកាត់បន្ថយអាស៊ីតពិសាទឹកដើម្បីសុខភាពប្រចាំថ្ងៃពិសាទឹកពីកែវនៅពេលព្រឹកដើម្បីផ្ដល់ថាមពលដល់មុខងារសរីរាង្គនៅក្នុងរាងកាយព្រោះទឹកជាប្រភពនៃជីវិតជាកត្តាចាំបាច់របស់សកម្មភាពរាងកាយចា៎អ្នកញ៉ាំស្វាគមន៍មកកាន់វគ្គទី4ចា៎ថ្ងៃនេះវគ្គទី4នឹងបង្ហាញនៅអ្វីដែលស្អាតស្អាតផ្លែផ្លែជូនមកដល់ទស្សនិកជនទៀតហើយអូខេចា៎ទូអាយទូអាយខ្ញុំឃើញបង្ហាញរដោស្អាតផងហ៎អត់ទេលឹងស្អាតលឹងស្អាតអត់ទេអត់ស្អាតទេនេះស្អាតអត់ស្អាតមនុស្សឬអត់ស្អាតអីមនុស្សវិធីការនេះអត់ស្អាតហ្មងចា៎ពីរនាក់អាមិនមួយណាទាំងអស់ទាំងអស់3នាក់អត់ស្អាតចាសំខាន់ដល់សារអីហ៎អានេះខ្ញុំនិយាយបកស្រាយនៅសារគាត់ចំណែនចាចំណែនជាមួយនឹងពិធីការនេះដែលគាត់បានចេញទៅផ្តិតយកនៅទេសភាពផ្លែផ្លែទីកន្លែងផ្លែផ្លែកន្លែងឆ្ងាញ់ឆ្ងាញ់កន្លែងស្អាតស្អាតសម្រាប់ខ្លួនគាត់ដល់ពេលអញ្ចឹងទៅគាត់មានអារម្មណ៍ចំណែនគេគាត់គិតថាអូគាត់គ្មានពេលវេលាដោយសារគាត់រវល់គាត់រវល់ខ្លួនចាំបើសិននិយាយអីណាសិតឆ្លងប្រទេសទៅងើបពីព្រលឹមមានពេលរបស់គាត់ញូណាកម្មវិធីយើងគាត់អត់សូវកាត់ញូមួយការងារទេចាគាត់កាត់ញូមួយព្រាវអញ្ចឹងព្រាវនោះស្អីព្រាវហ្នឹងសុភាពបរិលុយព្រោះអរគុណឥឡូវទៅទស្សនាទាំងអស់គ្នាចង់ដឹងថាពាក់ព័ន្ធនឹងភាពស្រស់ស្អាតជាអ្វីចាថ្ងៃនេះសួស្តីចាឥឡូវនឹងខ្ញុំកំពុងតែស្ថិតនៅក្នុងហាងម្ដាមជានីផ្ទាល់តែម្ដងចានៅក្នុងថ្ងៃនេះខ្ញុំបាត់មកងារអត់ដឹងតណាឯងចាគឺឮដំណឹងថាគាត់មកហ្នឹងឯងអញ្ចឹងពិសារបណ្ដាមុនណាគាត់ញ៉ាំចាអញ្ចឹងទៅហៅមួយគាត់ទាំងអស់គ្នាចុះតង់ដឹងថាបងនាងគាត់កំពុងធ្វើអីតោះទៅមួយខ្ញុំមកឃើញទេតើនាងអញ្ចឹងតើថ្ងៃនេះអូខេតើលើកលែងមួយថ្ងៃបាច់ឲ្យគាត់និយាយខ្ញុំនិយាយម្នាក់ឯងបានហើយហើយមកម្ដងនាំមកម្ដងគឺញ៉ាំចាឥឡូវគឺខ្ញុំកំពុងតែស្ថិតក្នុងបន្ទប់ម៉ាសាមកតែម្ដងចាឥឡូវនេះខ្ញុំចង់សម្ភាសជាមួយនឹងបងអូនស្រីដែលគាត់កំពុងម៉ាសាអូនបងនាងគាត់មកម៉ាសាមកអីដែរហ្នឹងគាត់មកម៉ាសាមកឲ្យជួយខ្ញុំស្បែកមកគាត់ឲ្យធ្វើឥឡូវមកអូឲ្យជួយមកលោកហ្នឹងហើយនេះបានម៉ានទឹកឯអូននេះយើងទៅពីដបក្អែមកឲ្យវាអស់ជាតិគាត់make up ណ៎ make up ហ៎បងអូចាសម្រាប់ទី1គឺយើងរីមូ make up ចោលសិនហើយសម្រាប់សេវាកម្មនេះពិសេសមែនតើមិនមែនមានតែម៉ាសាមុខមួយបងនាងឯនេះគឺមកធ្វើទាំងពីរតែម្ដងណាចាពីរក្នុងពេលតែមួយគិតរោគណាបាននេះបងនាងអត់មកមកណាឃើញឯងមកខ្ញុំនាំមកដល់ញ៉ាំមកលោកនេះអត់មានប្រាប់ខ្ញុំទេចាសហើយសម្រាប់សេវាកម្មនៅទីនេះគឺពិសេសមែនតើណាសម្រាប់ពួកគាត់ដែលគាត់មានការមមាញឹកដូចក្នុងនេះហ្នឹងគាត់អត់សូវមានពេលអញ្ចឹងគាត់អាចគេងធ្វើកញ្ចក់បដាម៉ាសាមុខបដាចាឥឡូវនេះទៅទៀតកម្មវិធីរបស់យើងនឹងបង្ហាញថាការម៉ាសាមុខនេះមានអ្វីខ្លះចាហើយអូនសម្រាប់ការម៉ាសាមុខនេះមកហើយមកបានទឹកដែរមាន5 6ទឹកបងទាំងម៉ាបាត់មុខស្រោមជាមួយមុខ5 6មុខណោះហើយរយៈពេលនៃការម៉ាសាមុខប្រហែលនាទីដែរអូនហើយប្រហែលជារយៈពេល1ម៉ោងកន្លះបង1ម៉ោងកន្លះឲ្យដែរណោះចាបងទៅតាមភ្ញៀវដែរគាត់ចាបងចា
ហើយបន្ទាប់ពីយើងលាងទឹកទី1នេះហើយយើងដាក់ជាមួយនឹងអីទៀតថ្នាំអីទៀតដាក់ជាមួយនឹងស្ក្រាបសម្អាតមកស្ក្រាបសម្អាតចា៎អូខេចា៎នេះគឺដំណាក់កាលទី1គឺគាត់ត្រូវ remove make up សិនព្រោះថាដើម្បីអត់ឈិតដីទៅបីជាយើងអត់មានការ make up បណ្ដោយគាត់ត្រូវតែគាត់ remove ព្រោះថាពេលខ្លះយើងធ្វើដំណើរមកតាមផ្លូវគឺមានដីជាប់មុខអីអញ្ចឹងអញ្ចឹងគាត់ត្រូវ remove ជាមួយនឹងសម្អាតទីមុខជាមួយសិនចា៎បន្ទាប់ពីធ្វើការ remove ជាមួយនឹង make up ហើយគឺគាត់ប្រើឆ្នាំគឺ scrub ហ្នឹងគេហៅ scrub ណូន scrub ហ្នឹងរសជាតិអីដែរឃើញដូចឈ្ងុយ strawberry បងអូ strawberry គួរចង់ញ៉ាំមែនតើ scrub នេះហើយទី1ហេតុអីបានយើងត្រូវ scrub មកអូន scrub មកឲ្យយើងជាតិស្អាតជាតិអីទៅជាបាក់តេរីឲ្យច្រើនចឹងបានន័យថាយើងលាងទី1ក៏វាមិនស្អាត 100% ទេចឹងយើងត្រូវ scrub ជាបន្តទៀតណូចាបងអូចាពិសេសមែនតើចុះ scrub នេះរយៈពេលលុញ scrub ហ្នឹងប្រហែល1នាទីប្រហែល2នាទីដែរអរយ៉ាប់ពេល5នាទីបង5នាទីចាដើម្បីឲ្យកោសិកាចាស់ចាស់ដីនៅលើមុខនោះគឺចេញអស់បងផ្សេងមែនតើហើយអូសង្ខេបគឺថាអូពេលដែលគាត់កំពុងធម្មសាគឺមានចំហាយតិចអាស្ទីមចាគឺចំហាយតិចដែលគាត់បាញ់ចូលមុខដើម្បីអីអូនបាញ់នេះគេបាញ់ដើម្បីឲ្យស្បែកមុខយើងវាឆាប់ចូលទៅមុខបងអូឲ្យហ៊ុនហោមយើងឲ្យរំញើយើងបើបងចាពិសេសមែនតើហើយនិយាយទៅបងសួរមកចាតម្លៃម៉ាសាសួរតម្លៃបងបងក៏ចង់ដឹងដែរហើយទស្សនិកជនគាត់កំពុងទៅតាមដានតាមគេថាគាត់ចង់ដឹងថាថ្លៃប៉ុណ្ណាទៅគាត់ចង់ដឹងតម្លៃម៉ាដែរអូនម៉ាសាមួយថ្លៃមាន25 30បងអូមាន15ដុល្លារនិង25ដុល្លារហើយបងចង់សួរបន្ថែមទៀតថាអូនៅទីនេះដូចជាបងមកសាមុនបើកមកមកបិទមកមកសួរម្ដងទៀតដើម្បីទស្សនិកជនគាត់ដឹងបញ្ជាក់ថែមទៀតបីប្រាក់គ្រឿងបើកមក7បងមក7ចាបង7:38បងចាហើយបិទម៉ោង8:08យប់វិញបងអូចាគឺ7ព្រឹក8ព្រឹកបាទ8យប់បិទហើយបងក៏ចង់ដឹងបន្ថែមទៀតថាសម្រាប់ការម៉ាសាមុខមានម៉ាសាមុខអត់ខ្លះឬមួយក៏មានតែមុខនេះទេអូមានម៉ាសាមុខនិតមុនបងមុនបងនិតមុនបងមុនហើយទៀតអូនដល់មកសិនហ្នឹងយើងលុញឲ្យស្បែកមុខយើងឆាប់ចូលល្អហើយយើងដាក់ចំហាយក្តៅឆាប់រំញើយើងបើកបងដើម្បីឲ្យយើងនិតមុនកុំឲ្យភ្ញៀវគាត់ឈឺអីចឹងណាបងចាអូខេអញ្ចឹងយើងមកវាយអារម្មណ៍ពីម៉ាសាមុខបងផ្លែសិនយើងមកផ្នែកកញ្ចក់វិញចានិយាយទៅបងនាងអូនសួស្តីហើយបងនាងគាត់កំងឲ្យដែរថ្ងៃនេះថ្ងៃនេះបងគាត់ក្រមទៅក្រមទៅទៅចេញថ្មីទៀតនេះបងនាងអបានទេណាដឹងមកចេញថ្មីអូនឯងជាអ្នកណានោះគាត់កំងខ្លួនឯងបងគាត់គាត់ចង់មែនវិញរបៀបបាច់ហ្នឹងណារបៀបហ្នឹងឲ្យយើងក៏ជូនតាមសំណពគាត់ទៅអូផ្សេងតែឲ្យម៉ានីទីអូមិញចូលមិញមុននឹងបងមកហ្នឹងគាត់ចូលធ្វើយូរនៅគាត់ខ្ញុំតែមកចាំអូខេតោះឥឡូវយើងបងវាយអារម្មណ៍ទស្សនិកជនហ្នឹងខ្ញុំទៅចាំគាត់មិញព្រោះដល់សិនដើម្បីកុំឲ្យរំខានអញ្ចឹងពីកម្មវិធីគាត់នៅបង្ហាញពីការម៉ាស្សាមុខក៏ដូចជាការធ្វើកញ្ចក់ចៃជួនអត់ទេមកទិសញ្ញារកកំពុងតាមបានទស្សនាអញ្ចឹងខ្ញុំសូមអនុញ្ញាតចាំនៅក្រៅច្រើនចាសម្រាប់ការតាមដានរបស់បងប្អូនទូទាំងនិកជននៅក្នុងវគ្គដ៏ពិសេសនេះចាសគឺថានាងខ្ញុំអរគុណគ្នានិមលអូយអរគុណសែនអរគុណយ៉ាងមួយថ្ងៃនេះពិធីការនេះរបស់នាងខ្ញុំបាននាំនាងខ្ញុំមកកន្លែងដ៏ស្រស់ស្អាតគឺថាស្អាតបានទាំងកញ្ចក់ហើយស្អាតបានទាំងផ្ទៃមុខរបស់យើងទៀតមិនមិននារីដែលគាត់ចង់ស្រស់ស្អាតកុំភ្លេចជាមួយនឹងម៉ាដាមជេននីចាហើយទីតាំងកាន់តែងាយស្រួលរកទៀតចាគឺថានៅម្ដុំសាលាទឹកល្អក់ទីចាទៅហ្នឹងហើយ
nó tự lọ thử tự lọ vào muối chuyện chuyện nâng ngày nâng ngày ăn cơm sờ quái trong đó trong đâm ngọt nó nghe hay ở bậc căn tại chiều bạc tiết cứ bóng ôn từ tiền người chốn trai có thể ai tô từ căn phê rồi bỏ ở mà đam trên ní đại miên phê mà đam trên ní đam đòn trên nó sẽ bốc các trai mà đam trên ní đam quay nhiều phía sang ông lấy xuôi mình tên mà đam trên ní âm e hiểu đang khai khói ní âm e d a mD A N Y J A N Y จ้าคือสุวรรณมันจะชุ่มมุกเลยคล้ายสุวรรณมีโลเคชันในหนองน้ำเปียกจ้าปุ๋ยยี่มาวนี่ยี่มาตามโลเคชันนายโลเคชันสุวรรณน่าจ้าเอาก้อนจ้าแล้วยังจะจุกในห้องสิบอยู่ไปถึงออฟฟิศจ้าสมเชนโอเคจ้าค่อยจ้าบ่งเนียงยังไม่ได้ดังเต็มมาเซตจังมั้งดังไงจ้าว่าดังเซตจังนี่คืออังกอยเองคือเราคือเกย์ยังไงบ้องเนี่ยดาวสุดที่ยังไงสุดที่จำเตียวกันสุดที่cái sao vậy cái này là sa đây cái sa đây là cái sa cái men men chuẩn vậy sa cho cho mỗi năm mấy cái thắc men chuẩn vậy trời trời ở mà nam chân đi nó còn men tặng ở tăng phía trong chân đó trong sọ chả số mẹ sọ có lưa trong tư được trong tư mình liên đoan cái tay mình đại ban tư có chọn nữa mà nam chân đi hả chả ôn là bốn tay chả thôi cái chọn mà đi chả ở số chưa chất ok ở cần chả chả là sa tập về liền cái cam thì bao nhiêu các bạn cần là tiền chấm hai thì mẹ bóng ôn tôi tiền chân để thời ca cho mình được thiệt anh chân từ mà nam chân đi mà nhé chả con mà sponsor ដែលចូលរួមដែលមានដូចជាលីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic ធីវីបន្ទះពណ៌បៃតង Prime Notebook ហ្វុកនៅមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិឈឺចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកសក់ Nora Dyke Filin បំបារករៈឈឺចុកចាប់បានភ្លាមភ្លាម Neotica Balm ឈឺចុករួយសាច់ដុំនឹកដល់ Neotica Balm Canazone អស់បញ្ហាស្បែក Antacil ថ្នាំកែរោគឈឺក្រពះនិងកាត់បន្ថយអាស៊ីតចា៎ហើយក៏សូមអរគុណទៅដល់ Jenny by Sumithia លោកអ្នកផ្នែកខាងជាមួយនឹងសំលៀកបំពាក់ស្អាតស្អាតគុំទៅជាមួយនឹង Jenny by Sumithia អរគុណទៅដល់សម្រាប់ពីផ្នែកត្រូវការជាមួយនឹងការផាត់មុខធ្វើសក់ចូលរួមទីមង្គលការពិធីជប់លៀងគំនិតជាមួយនឹងសម្រាប់នារីខ្មែរអរគុណទៅដល់ផលិតផល Mac Amri លោកអ្នកត្រូវការជាមួយនឹងគ្រឿង Makeup ស្អាតស្អាតគំនិតជាមួយនឹង Amri ជូនពរឲ្យលោកអ្នកមានសំណាងល្អខណៈនេះយើងជុំទាំងអស់គ្នាសូមអរគុណជូនគ្រប់លីបើយើងចង់រៀនមុខវិជ្ជាមួយនឹងឧទាហរណ៍មុខវិជ្ជាគណិតវិទ្យាអញ្ចឹងយើងអាចរករៀនជាមួយគ្រូផ្សេងដែលជំនាញគណិតវិទ្យានោះយើងនឹងអាចរៀនមុខវិជ្ជាមួយនឹងចេះបានដូចគ្នានិយាយទៅពេលដែលយើងរៀនមុខវិជ្ជាដែលយើងអត់ចេះគឺយើងអត់ចូលចិត្តទេគ្រាន់តែឃើញមុខគ្រូហ្នឹងគ្រាន់តែឃើញមុខគ្រូក៏យើងតាំងដល់ម៉ោងគ្រូហ្នឹងទៀតទេអញ្ចឹងយើងមានអារម្មណ៍ថា